bank away bank away nó phải tha từ tụi su thì su chị cô món á về rừng nó bình che mệnh che giờ su kê ở trong gì chỉ mỗi ai giờ su kê từ bạn chẳng u do tha whenever I go home I got bank away when I've got a girlfriend like others nè whenever I go home I got bank away when I got a girlfriend like others nè phải tham mấy ao ta tự lên tiền mà đo nó nhom cái su nhom nè cái su nhom tha cái từ tụi su nhom tha ta pe nát nhom miên girlfriend đôi kê nè bạn bong bồn sum nô đẹp phum bong bồn tự lên sọc tia cầm nát ấy nó ao tới đây cái ok so đây bong bồn phải mình đi nó phải sang đấy bạn không thay next nhom vô clear cái gì sắp bong bồn bạn lại này đã kệ để giả sắp á mình cả để giả sắp ấy bong bồn bạn bong bồnจะ say ประពេញ time ផងណាបាទអញ្ចឹង clear កិរិយាសព្ទក្នុងភាសាអង់គ្លេសបាទដោយពាក្យ bank away គឺយើងប្រែថាទទួលស៊ូឆ្លេចស៊ូគេអីមួយប្រើពាក្យ bank away ហើយបាទមួយទៀតគឺពាក្យ back out បើយើងបកមួយ back ប្រែថាត្រឡប់ក្រោយណាបងប្អូន out ប្រែចេញ off នៃអញ្ចឹង back out យើងប្រែថាដកខ្លួនចេញពីអីមួយអញ្ចឹងទៅដកខ្លួនចេញពីពិភពគុណអញ្ចឹងទៅណា babble on គឺនិយាយបបាច់បបោចណានិយាយមានខ្លឹមសារចូលចិត្តនិយាយបបាច់បបោចអញ្ចឹងប្រើពាក្យ babble on បាទអូខេតោះបងប្អូនចូលមកខ្លឹមសារតែម្ដងបាទអញ្ចឹង clear ទី1ពាក្យទី1គឺយើងរៀនពាក្យ babble on ណា babble on ពាក្យនេះយើងអាន babble on babble on ហ្នឹងគឺយើងប្រែថានិយាយបបាច់បបោចណានិយាយអត់មានខ្លឹមសារចូលចិត្តនិយាយបបាច់បបោចនិយាយសំដីឥតប្រយោជន៍ប្រើពាក្យ babble on បាទឧទាហរណ៍ថា Dara's girlfriend does not like Bora because he babbles on too much ណា Dara's girlfriend does not like Bora because he babbles on too much មានន័យថាម៉េចបងប្អូនបាទសង្សាររបស់តារាណា Dara's girlfriend ប្រែថាសង្សាររបស់តារាហ្នឹងគឺ does not like មិនចូលចិត្តណា Bora មិនចូលចិត្ត Bora ទេ because he babbles on too much ពីព្រោះសង្សាររបស់តារាហ្នឹងគឺថាពីព្រោះ Bora ហ្នឹងគឺគាត់និយាយបបាច់បបោចច្រើនណាចូលចិត្តនិយាយបបាច់បបោចថាសម្ដីនិយាយទៅវាអត់មាន IQ ក្នុងការគិតពីអារម្មណ៍របស់គេនិយាយទៅគឺចេះនិយាយទៅដើម្បីឲ្យផុតតែពីមាត់ណាអញ្ចឹង Dara's girlfriend does not like Bora because he babbles on too much បាទបន្ទាប់មកទៀតបងប្អូនបាទបន្ទាប់មកទៀតគឺពាក្យ back out of ណា back out of នេះយើងអាន back បងប្អូន back out of នេះយើងប្រែថាដកខ្លួនចេញពីណាដកខ្លួនចេញពីអីមួយយើងប្រើពាក្យ back out of ដកខ្លួនចេញពីបាទឧទាហរណ៍ថា the two firms were planning to merge but one of them back out of the deal ណា the two firms were planning to merge but one of them back out of the deal បាទមានន័យថាម៉េចបងប្អូនបាទប្រែថាក្រុមហ៊ុនទាំងពីរខាងលើហ្នឹងគឺមានគម្រោងបញ្ចូលគ្នាណា planning to merge មានគម្រោងដើម្បីបញ្ចូលគ្នា but one of them ប៉ុន្តែក្រុមហ៊ុនមួយក្នុងចំណោមពីរហ្នឹងគឺ back out of the deal គឺដកខ្លួនចេញឃើញបងប្អូន back out ប្រែថាដកខ្លួនចេញ the deal ពីការព្រមព្រៀងនឹង deal ប្រែថាព្រមព្រៀងក្នុងទីនេះណាចឹងបងប្អូនឃើញពាក្យ back out យើងប្រែថាដកខ្លួនចេញណា merge ហ្នឹងគឺយើងប្រែថាបញ្ចូលគ្នាបាទបន្តមកទៀតបងប្អូនបាទបន្តមកទៀតគឺពាក្យ back somebody up ណាបងប្អូន back somebody up back ហ្នឹងគឺប្រែថាត្រឡប់ somebody នរណាម្នាក់ up ហ្នឹងឡើងអញ្ចឹងយើងអាន back somebody up យើងប្រែថាគាំទ្រទាំងចេញពីចិត្តចេញពីកាយប្រើពាក្យគាំទ្រ back somebody up បាទឧទាហរណ៍ថា The headmaster never backed his staff up. If parents complained about a teacher, he assumed that the teacher was in wrong. The headmaster never backed his staff up.
if parents complained about a teacher he assumed that the teacher was in the wrong ណាមានថានាយកសាលាពាក្យ headmaster ប្រែថានាយកសាលាអត់ដែលចេះគ្រប់គ្រងនៅបុគ្គលិករបស់ខ្លួនទេណា never back his staff up អត់ដែលគ្រប់គ្រងបុគ្គលិករបស់ខ្លួនទេ if parents complained about teacher ប្រសិនបើគ្រូប្រសិនបើប៉ាម៉ាក់របស់សិស្សនឹងឯងតវ៉ាដឹងតវ៉ាអំពីគ្រូអីមួយនោះ he assumed that គាត់នឹងតែងតែគិតថា the teacher was in the wrong គ្រូនឹងគឺត្រូវខុសណាអញ្ចឹងជាមេគេជាអ្នកគ្រប់គ្រងគេគឺមុននឹងគិតពិចារណាដាក់សម្ពាធទៅលើនរណាម្នាក់ឬក៏ដាក់វិន័យទៅលើនរណាម្នាក់គឺវាចាក់នៅអគតិគេតែឆន្ទាគតិលំអៀងព្រោះស្រឡាញ់ទោសាគតិលំអៀងព្រោះស្អប់មោហាគតិលំអៀងព្រោះអត់បានដឹងច្បាស់អំពីរឿងណាហើយនឹងភិយាគតិលំអៀងព្រោះភ័យខ្លាចអូគេមានឋានៈខ្ពស់ជាងគេមានខ្សែមានបពុយើងអត់មានណាអញ្ចឹងក៏ឲ្យអ្នកដែល headmaster នៅនាយកសាលាឬក៏អ្នកគ្រប់គ្រងគេគឺត្រូវវាចាក់អគតិបានយើងអាចគ្រប់គ្រងបុគ្គលិកឬក៏អ្នកនៅក្រោមអាវ៉ាត់របស់យើងនឹងបានល្អបាទអូខេបន្តមកទៀតគឺពាក្យ bank away ណា bank away ហ្នឹងប្រែថាទទូចស៊ូឬក៏ស៊ូជីកឬជីកគុលហ្មងណាអូវារឿងនេះវាចេះមិនចេះយ៉ាស៊ូគេអត់ចង់និយាយជាមួយឯងយ៉ាស៊ូគេទៅបាទចឹងឧទាហរណ៍ថា whenever I go home I got bang away when I've got a girlfriend like others ណា whenever I go home I got bang away when I got a girlfriend like others ណាប្រែថាម៉េចឲ្យតែតលេងផ្ទះម្ដងហ្នឹងខ្ញុំគេសួរខ្ញុំណាគេសួរខ្ញុំថាគេទទូចសួរខ្ញុំថាតើពេលណាខ្ញុំមាន girlfriend ដូចគេណាបាទបងប្អូនសំណួរអ្នកភូមិហ្មងបងប្អូនតលេងស្រុកផ្ទះកំណើតអីហ្នឹងឲ្យទៅដល់គេសួរឲ្យចាស់ហើយណាអាយុប៉ុណ្ណេះហើយចាស់ហើយកុំនៅយូរពេកអាយុប៉ុណ្ណឹងហើយការបានគិតគូគ្រួសារគេអាហ្នឹងគឺសំណួរអ្នកភូមិអញ្ចឹងនៅពេលណាដែលឲ្យតែនៅពេលខ្ញុំទៅផ្ទះខ្ញុំគេទទូចសួរថាតើពេលណាមានសង្សារដូចគេបាទបន្តមកទៀតបងប្អូន be down in the dumps ណាបងប្អូន be down in the dumps យើងអាន be down in the dumps ណាយើងប្រែថាព្រួយល្អិតល្អហើយឬក៏អស់កម្លាំងចិត្តណាវាព្រួយអារម្មណ៍វាអត់ស្ងប់វាចេះតែព្រួយចុះព្រួយឡើងគិតខ្វល់ខ្វាយប្រើ be down in the dumps ណាបងប្អូនបាទឧទាហរណ៍ថា I am down in the dumps for my future every day I don't know what's going to be ណា I am down in the dumps for my future every day I don't know what's going to be ណាខ្ញុំនឹងមួយថ្ងៃយើងប្រែថាខ្វាយខ្វល់ឬក៏ព្រួយរឿងអនាគតនឹងរៀងរាល់ថ្ងៃមិនដឹងថាវានឹងមានអីកើតឡើងទេណាអាហ្នឹងគឺចឹងណា I am down in the dump គឺព្រួយចិត្តខ្ញុំព្រួយចិត្តរឿងអនាគតរបស់ខ្ញុំរៀងរាល់ថ្ងៃមិនដឹងថានឹងមានអ្វីត្រូវកើតឡើងទេបាទបន្តមួយទៀតបងប្អូនពាក្យមួយទៀតគឺពាក្យ boiled over ពាក្យហ្នឹងគឺវាអត់បកប្រែឲ្យវែងឆ្ងាយទេ boil ហ្នឹងប្រែថាពុះ over ហ្នឹងលើយើងប្រែថាហៀណាអញ្ចឹង boiled over យើងប្រែថាពុះហៀដូចទឹកយើងកំសៀយើងដាក់លើចង្ក្រានអីចឹងយើងដាំទៅវាទឹកវាហៀក៏ប្រាប់ពាក្យ boil over បាទឧទាហរណ៍ថា the milk boiled over and there was a horrible smell of burning ណា the milk boiled over and there was a horrible smell of burning ប្រែថាមិនទឹកដោះគោហ្នឹងវាហៀហើយនឹងមានក្លិនឆ្ងៀម was horrible smell ហ្នឹងគឺពាក្យ horrible smell of burning យើងប្រែថាមានក្លិនឆ្ងៀមទឹកហ្នឹងវាពុះហៀហើយឥឡូវនេះវាក្លិនឆ្ងៀមហ្នឹងណា there was a horrible smell of burning បាទប្រែតែក្លិនឆ្ងៀមណាអូខេដូច្នេះ clear ក្នុងកិរិយាសព្ទនឹងមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសបាទបាយបាយហើយជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចតាមដានតាមរយៈប្រព័ន្ធ YouTube និងតាមរយៈ page របស់ខ្ញុំបាទគឺឈ្មោះ Pro Nin បាទអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ